តងនឹងជើងទំព័រគឺយើងនឹងអាចដាក់បានដូចបែបនេះអញ្ចឹងទោះជាយើងធ្វើការ enter ឬក៏បន្ថែមទៅលើ slide របស់យើងថែមទៀតក៏វាមានជើងទំព័រគ្រប់ slide របស់យើងទាំងអស់ដែរសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ការចូលមកទស្សនាវីដេអូបង្រៀនពីគន្លឹះថ្មីៗរបស់សាលា Master IT សម្រាប់វីដេអូទីដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបក្នុងការប្រើប្រាស់ទៅលើ Slide Master នៅក្នុងកម្មវិធី PowerPoint ដើម្បីអាចប្រើប្រាស់ទៅលើ Slide Master បានគឺយើងអាចចូលទៅកាន់កម្មវិធី PowerPoint បន្ទាប់មកទៀតគឺយើងចូលទៅកាន់ View Tab ហើយយកពាក្យថា Slide Master ហើយយើងអាច Scroll ទៅកាន់ផ្នែក Slide ខាងលើនេះមកហើយអាចធ្វើការដាក់ទៅលើជើងទំព័រនៅផ្នែកខាងក្រោមនេះបានតើតោងនៅមុខងារនេះដែរគឺវាផ្ដល់ភាពងាយស្រួលសម្រាប់យើងនៅពេលដែលយើងដាក់ទៅលើជើងទំព័រគឺយើងនឹងទទួលបាននៅជើងទំព័រដូចគ្នាទាំងអស់នៅក្នុងស្លាយនៅក្នុងកម្មវិធី PowerPoint របស់យើងអញ្ចឹងដើម្បីអាចដាក់ទៅលើជើងទំព័របានគឺយើងចូលទៅកាន់ Insert ហើយជ្រើសរើសទៅលើ Text Box មួយមកសម្រាប់ដាក់ទៅលើជើងទំព័រផ្នែកខាងក្រោមរបស់យើងអញ្ចឹងផ្នែកខាងឆ្វេងនេះគឺខ្ញុំដាក់ថា Master IT Cambodia បន្ទាប់ពីដាក់បានហើយគឺយើងអាចធ្វើការកំណត់ទៅលើហ្វុនអក្សរដែលយើងចង់បានមក select លើនឹងហើយគឺយើងធ្វើការជ្រើសរើសទៅលើហ្វុន Times New Roman អញ្ចឹងអាចសេរីដាក់ទៅលើជើងទំព័រសំលម្អមកបន្ទាប់មកទៀតគឺយើងដាក់ទៅលើផ្នែកខាងស្ដាំវិញម្ដងអញ្ចឹងគឺយើងធ្វើការ copy យកទៅដាក់ផ្នែកខាងស្ដាំតទៅក្នុងផ្នែកខាងស្ដាំនេះដែរគឺខ្ញុំដាក់ជាភាសាខ្មែរដាក់ថាវគ្គកុំព្យូទ័ររដ្ឋបាលដំបូងរបៀបសិក្សាតាមវីដេអូនៅលើ App នៅពេលដែលបងប្អូនបានបង់ប្រាក់រួចរាល់ហើយដើម្បីចូលរៀននៅលើវគ្គសិក្សាដែលបងប្អូនបានទិញគឺចូលមកកាន់មេរៀនរបស់ខ្ញុំរួចជ្រើសរើសវគ្គសិក្សាដែលត្រូវសិក្សាបន្ទាប់មកដល់ផ្ទាំងដែលត្រូវសិក្សាត្រូវចុចចំណុចមាតិកាបងប្អូនអាចសិក្សាមេរៀនទៅតាមលំដាប់លំដោយបានដើម្បីទាញឯកសារបងប្អូនត្រូវចូលទៅកាន់ទីតាំងឯកសារចុច Join Channel Telegram ដើម្បី Download ឯកសារមេរៀនត្រង់ទីតាំងសំណួរបងប្អូនអាចចុច Join Group Telegram គ្រូជំនួយដើម្បីអាចសាកសួរព័ត៌មានពេលមានចម្ងល់ទាក់ទងទៅនឹងមេរៀនបងប្អូនក៏អាចចុចភ្ជាប់ទៅកាន់ផ្នែករដ្ឋបាលប្រសិនបើមានបញ្ហាក្នុងដំណើរការសិក្សាត្រង់ Tab ប្រឡងបងប្អូនអាចប្រឡងពេលរដ្ឋបាលមានការជូនដំណឹងបន្ទាប់ពីដាក់បានបែបនេះអស់ហើយគឺយើងអាចធ្វើការត្រឡប់ទៅកាន់ slide របស់យើងវិញបានអញ្ចឹងគឺយើងគ្រាន់តែចូលទៅកាន់ slide master ហើយយើងយកពាក្យថា close master view អញ្ចឹងតទៅនឹងជើងទំព័រគឺយើងនឹងអាចដាក់បានដូចបែបនេះអញ្ចឹងទោះជាយើងធ្វើការ enter ឬក៏បន្ថែមទៅលើ slide របស់យើងថែមទៀតក៏វាមានជើងទំព័រគ្រប់ slide របស់យើងទាំងអស់ដែរចុះសម្រាប់វីដេអូនេះដែរគឺខ្ញុំបានធ្វើការបង្ហាញតាក់ទងនូវរបៀបក្នុងការប្រើប្រាស់ទៅលើ Slide Master នៅក្នុងកម្មវិធី PowerPoint
ដូច្នេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចទទួលបាននូវវិធីសាស្ត្រថ្មីនេះសម្រាប់យកទៅអភិវឌ្ឍសមត្ថភាពបន្ថែមទៀតអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀត